បាទជម្រាបសួរបងប្អូនទាំងអស់គ្នាបាទថ្ងៃថ្ងៃទី27ខែ11ឆ្នាំ2025បាទឥឡូវយើងបានចេញលមកមួយឈុតទាំងហើយបងប្អូនណាទាំងម៉ូតូទាំងលមកបាទលមកនេះគឺខ្នាតខ្លីបងប្អូនណាបាទខ្នាតវាទៅតឹង90បដៅតែ1ម៉ែត្រ2ទេបាទសម្រាប់បងប្អូនដឹកសតែនតាក់500នៅទៅបងប្អូនបងប្អូនណាបាទឥឡូវយើងចំពីគាត់ជំនួសមួយឈុតហើយទាំងទិញទាំងម៉ូតូហើយនិងទាំងលមកហើយក៏ចាំរៀបចំគាត់ដែរបាទនេះគាត់តែមកយកទេគាត់ហើយលើកទឹកឲ្យគាត់ស្អាតអញ្ចឹងបងប្អូនមានតម្រូវការចង់បានខ្នាតលមតតូចតូចចឹងចឹងអីបងប្អូនអាចមើលបានបាទទីតាំងខ្ញុំនៅខាងផ្សារបែកលូងទឹកទឹងត្រង់ខេត្តកំពង់ចាមបងប្អូនណាបាទរៀបចំទៅមកឃើញស្អាតបងប្អូនណាបែបបាទហើយនៅសល់មួយទៀតបាទនៅសល់មួយទៀតនេះបាទចឹងបងប្អូនមានតម្រូវការអីអាចទៅមើលបានទីតាំងខ្ញុំនៅជាប់កន្លែងហាងស្រែមាសបងប្អូនណាបាទហាងស្រែមាសហើយជាខ្នាតលមតចំហៀងបាទហើយមុននោះគឺជាលមតទឹកបាទអញ្ចឹងបងប្អូនមានតម្រូវការអីអាចទៅមើលបានបងប្អូនណាបាទរៀបចំទៅស្អាតហើយនោះថ្មីខ្នាតក្នុង90បណ្ដោយ2ម៉ែត្របាទប្រភេទកង់តូចនិងកង់រទេះបាទហើយចំណែកមួយនេះគឺមួយទឹកបងប្អូនណាបាទមួយទឹកទេបាទកំពុងកង់កង់4ហើយក្នុងនោះ1ម៉ែត្រ10បណ្ដោយ2 3ម៉ែត្របាទមួយទឹកហើយតម្លៃ200ជាងបងប្អូនអញ្ចឹងបងប្អូនមានតម្រូវការអាចមើលបាន